ไปมาเลยมองเจ้าจะจับไปให้จับกระหังมองมาติดอายุมาไหนแหละมองมาอยู่มาไปมุกหน้ามองมีโกซานไหนไหนละตอนมือทางมองจ้าให้เหยื่อมีแผลซ้อมีไอเทมรับไงมาแผลมาติดจังแผลน่ะเป็นคนมาระดับหรือก็กราวีปีมีระดับกราวีไปมาหายใจนักแผลให้จังทุกบัตรเอาไปเช็ดมาฉันเคยแผลมาปีละบ่จะมาในทางแผลมุนเปลมาระดับนั้นกราวีเปลมาระดับจ้าบ่จ้าให้ยมเจ้าตัวเด็กมาทางถึงเลือกสัตว์นั้นอ่ะน้องอาการแบบไม่รู้อย่างบ่จ้าจ้าเอาให้บ่จ้าเอาไปในแผลซ้อนั้นมีระมัดอ่ะอะไรรมอบอกว่าจ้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 าไปยังมาแล้วเนี่ยไปเอาของร่างไปเจ้าบอกแล้วจะให้เข้าครูนี่ก็เป็นแบบนั้นជាអីបញ្ហាផ្សិតបន្តិចព្រោះអ្វីដែលលក្ខរៀបរាប់ហ្នឹងវាស្ថិតនៅក្នុងអាការៈនៃជំងឺផ្សិតក្នុងស្បូនចា៎ផ្សិតក្នុងស្បូនបើសិនជាលក្ខមើលថាពេលដែលធ្លាក់មុននឹងក្រោយមករដូវបញ្ហាធ្លាក់សហ្នឹងពួកអ្នកខ្លះក៏អត់បែងចែកច្បាស់ថាហ្នឹងជាការធ្លាក់សឬក៏ទឹកខ្មៅឬក៏សហ្នឹងវាអាចមានលេបផ្សិតដែរអត់ចា៎ព្រោះនៅពេលដែលលេបផ្សិតហ្នឹងគឺយើងមើលថាវាមានកតិកតិចជាមួយនឹងទឹកតាយតាយហ្នឹងចា៎ឬក៏វាមានដុំជាស្អិតដុំដុំអាហ្នឹងគេហៅថាបញ្ហាផ្សិតហើយបញ្ហាផ្សិតតែងតែបង្កឲ្យមានអាការៈរមាស់នៅពេលដែលមុននឹងក្រោយមករដូវកន្លងពេលដែលយើងទទួលថាមានអារម្មណ៍ធ្លាក់សហ្នឹងចា៎អញ្ចឹងជំងឺផ្សិតហ្នឹងគឺអាការៈទី1ដែលយើងអាចសង្កេតបានការផ្សាក្តៅក្ហាយនៅក្នុងមាត់ទ្វារមាសចាទី1ទី2ក៏តកតងទៅនឹងបញ្ហាស្ងួតឬក៏ទី3បើសិនជាមានការធ្លាក់ទឹករំអិលមកជាមួយនឹងវាតែងតែជាប់នៅកតិកតិចដូចកំតិកនឹងប៉ាំងអញ្ចឹងអញ្ចឹងគេហៅថាបញ្ហាផ្សិតអីអញ្ចឹងហើយមួយទៀតវាបង្កឲ្យមានអាការៈចុករួយចង្កេះព្រោះបញ្ហាផ្សិតនេះនៅពេលដែលវាកាកើឡើងនៃពួកប៉ារ៉ាស៊ីតច្រើនវាធ្វើឲ្យសរីរាង្គស្បូនយើងទ្រុបទ្រូងហើយនៅពេលដែលសរីរាង្គស្បូនយើងទ្រុបទ្រូងគឺជាពេលវេលាដែលស្បូននេះអត់ដំណើរការទៅបានល្អទេអញ្ចឹងការមកឈាមរដូវនៅពេលដែលមកឈាមរដូវជាពេលវេលាដែលស្បូនធ្វើការងារកាន់តែធ្ងន់ទៅទៀតបើសិនជាមានកម្លាំងទៅការងារទៅសុខភាពទេតែបើអត់កម្លាំងវិញធ្វើការងាររត់ហត់ហើយធ្វើឲ្យរាងកាយរបស់លក្ខហ្នឹងខ្សាច់ខ្សោះអស់កម្លាំងនៅពេលដែលមករដូវម្ដងម្ដងហ្នឹងហើយក៏មានអាការៈចុកពោះទេចា៎ហ្នឹងគឺជាអាការៈនៃជំងឺផ្សិតអញ្ចឹងបងអូនមើលច្បាស់ទៅថាអាការៈទាំងអស់ហ្នឹងកើតមានដោយតែខ្ញុំបានជំងឺតែអត់បើសិនជាកើតមានដោយតែខ្ញុំបានជំងឺអូនកើតមានបញ្ហាផ្សិតនៅក្នុងស្បូនចា៎ហើយការដែលមានផ្សិតនៅក្នុងស្បូនហ្នឹងក៏មានវិធីនឹងការព្យាបាលដែរព្រោះការព្យាបាលកន្លងមកដោយតាមរយៈការប្រើប្រាស់សារធាតុអង់ទីបិតិកគឺជារឿងមួយដែលយើងព្យាបាលក្នុងពេលបន្តសន្នបើនៅថាព្យាបាលហើយវាអត់ជាដាច់ទេអ្វីដែលបងអូនទៅធ្វើហ្នឹងគឺងាកមកការធ្វើអនាម័យបានត្រឹមត្រូវផ្សិតនៅក្នុងស្បូនអាចបំបត្តិការអាការៈរមាស់ឬក៏អាចបំបត្តិបញ្ហាស្ងួតតាមរយៈការប្រើទឹកអំបិលចា៎ចា៎ទឹកអំបិលបងអូនអាចលាងមួយថ្ងៃបានម្ដងឬក៏ពីរដងចា៎ពីរដងគឺជារឿងល្អបំផុតហើយក្រុមមុននៃការលាងទឹកអំបិលហ្នឹងគឺទឹក1លីត្រកន្លះលាងជាមួយនឹងអំបិលគ្រួស1ស្លាបព្រាបាយគឺយកអំបិលដែលអត់មានសារធាតុអីយ៉ូត